ងតែកតតូចទេអត់មានធំទេណាខ្ញុំមកទាំង5ហ៊ុន6ហ៊ុននេះយើងធ្វើតាមតែកងបាទចំពោះតូចតូចទេតែតែយើងធំទេណាយចង់ធ្វើអញ្ចឹងដូចនេះហ្នឹងអត់ទេកន្លែងបើថាធ្វើណាយមានក្បាច់នេះនៅក្រោមនេះគ្នាឥឡូវទេទៅបើថាចង់ធ្វើហ្នឹងអាហ្នឹងកន្លែងគិតដូចគ្នាទៅបាទបាទស្អកញ៉ាយវាបាទវិញបាទបាទអត់ទេ